ស៊ីធានយ៉ាងលោកហ៊ានប៉ះពាល់អគ្គនាយកថាងផងលោកឧត្តមសេនីយ៍ច្បាស់ជាមិនលើកលែងលោកទេ ល្ងងខ្លៅហ៊ានយកដំសនីសិនមកបំភ័យយើងឯងចាំដល់ដំសនីសិនមកដល់ប្រកាសជាយកមនុស្សដែលហ៊ានបន្លំជាលោកម្ចាស់ចាននេះយកទៅដាក់ទោសតាមផ្លូវច្បាប់ជាមិនខានលោកអភិបាលរបៀបគ្រួសារចៅនិងអគ្គនាយកឋានមិនមានពាក្យព័ន្ធជាមួយពួក ចំ យើងទេ ពោះលោកអភិបាលអ្នកស្នេហ៍ម្នាក់នេះគឺជាពូរបស់លីនជាឆាំងប៉ុន្តែជាកូនប្រសាររបស់គ្រួសារចៅស្អីក៏ពូយើងមិនដឹងដែរ លោកអភិបាលប្តីខ្ញុំជាមួយអ្នកស្រែម្នាក់នេះគ្រាន់តែជាអ្នកចិត្តខាងឃើញគេគួរឲ្យអាណិតទៅទាញគេមកគ្មានធ្វើរឿងអាក្រក់ជាមួយគេទេមែនហើយចំណែនពួកយើងរស់បានស្រួលជាងមិនចង់ឲ្យអ្នកមានលុយបានឡើងខ្ពស់ ឲ្យពូទៅពូមិនទៅលើនេះល្អហើយបំផ្លាញពិធីជប់លៀងដឹងគុណលោកម្ចាស់ហើយនាំទុកដល់ខ្ញុំទៀតលើនេះពូពេញចិត្តហើយខុសមកពីខ្ញុំខុសមកពីយើងហេតុអីបានជាត្រូវចូលមកពិធីមង្គលការយើងនៅស្រុកស្រែស្រួលណាស់គ្មានរឿងច្រើនបែបនេះទេ ប៉ាអត់ខុសទេអ្នកខុសគឺពួកគេអគ្គនាយកឋានបាននេះមិនចង់ឲ្យឋានសឺគ្រប់ត្រូវនាងនាំទុករលាយខ្ទេចសម្រាប់អ្នកស្រែម្នាក់នេះទៅលឹកជង្គង់ទទួលទោសបែបហ្នឹងអាចសម្រាលទោសបាន តើនេះជាស្អីដែរទៅហ៊ានឲ្យអគ្គនាយក ចា ឋាន បើយើង បែបនេះ ថាទេ អគ្គនាយកថងបើនេះនៅតែមិនភ្ញាក់រលឹកទៀតកុំបន្ទោសថាខ្ញុំមិនចេះថែរក្សាស្រីស្អាតធ្វើបាបគេខ្ញុំមានវិធីច្រើនណាស់នាងចោលខ្ញុំលេងមុនចាំសម្លាប់ឬមួយក៏សម្លាប់រួចហើយបានលេងអើឬក៏ចង់សម្លាប់ជាមុនរួចហើយបានលេងមិនឲ្យធ្វើបាបគូស្រីខ្ញុំទេមានរឿងអីសម្ដៅមករកខ្ញុំចុះ សំដៅទៅឯងសំដៅទៅឯងបានកើតអីយល់ល្អឯងលុតជង្គង់អោនក្បាលទទួលកំហុសទៅចាំមើលលោកអភិបាលអធិស្ឋានឯង អេ ឬអត់ ខ្ញុំគ្រប់ត្រអន់ក្បាលសុំទោសទៅ អោនក្បាលសុំទោស សុំទោសទៅ អោនក្បាលសុំទោសទៅបើរយលីចាងសានលុតជង្គង់អោនក្បាលទៅ លេងជាឆាំងអាចចង្រៃឯងនេះ ត្រូវហើយយើងគឺអាចចង្រៃនេះសុទ្ធតែជាលីងចាងសានបង្ខំលីងចាងសានបើនៅតែមិនអោនក្បាលសុំទោសទៀតខ្ញុំនឹងផ្ដាច់ទំនាក់ទំនងជាមួយលោកជឿឆៀងឯងដឹកថាកំពុងនិយាយអីទេ លីងជាឆាំងចាំមីងយប់នេះយើងនឹងឲ្យឯងសងតម្លៃ ជឿឆៀងឯងដឹកថាឯងកំពុងនិយាយអីទេខ្ញុំនិយាយស្អីខ្ញុំថាលោកជាផ្កាយដុះកន្ទុយខ្ញុំឲ្យលោកនៅស្រុកស្រែលោកបាយជាមកលោកគឺជាអ្នកស្រែឲ្យពីការថែមទៀតលោកអាចធ្វើស្អីបានទៅក្រៅពីបំផ្លាញខ្ញុំស្អីក៏លោកធ្វើមិនបានដែរជឿឆៀងយើងគ្រាន់តែចូលរួមមង្គលការរបស់ឯងឃើញឯងរស់នៅបានសុខស្រួលយើងខុសដែរតើមែនទេបើដោយយើងពិការយើងជាអ្នកស្រែតែយើងរស់នៅដោយត្រឹមត្រូវអ្នកផ្សេងថាយើងជាចោរថាយើងជាជនកុហកប្រមាថយើងជេរយើងយើងទ្រាំបានទាំងអស់ប៉ុន្តែឯងឯងបែរជាមិនជឿយើងដូចជាយកកំបិតមកចាក់ដើមទ្រូងរបស់យើងឯងភ្លេចពីដំបូងឯងបាននិយាយស្អីខ្លះហើយមែនទេតើឯងមានចាំសម្ដីរបស់ឯងបាននិយាយទេប៉ាជឿឈៀងតម្លៃសាលាប៉ាយកឲ្យឯងហើយឯងរៀនមហាវិទ្យាល័យឲ្យល្អទៅប៉ាខ្ញុំប្រកាសជាលេចធ្លោឲ្យអ្នកដែលធ្វើបាបប៉ាលះបង់តម្លៃទាំងអស់នេះ លេងចាងសានលោកគ្រាន់តែជាអ្នកចិត្តខាងស្រុកស្រែរបស់ជឿឆាំងមិនក៏និយាយដូចជាប៉ាគាត់អញ្ចឹងមែនហើយនិយាយដូចខ្លួនឯងចំពោះជឿឆាំងហ្នឹងមានគុណបុណ្យខ្លាំងណាស់អញ្ចឹងនិយាយទៅគឺឃើញជឿឆាំងពេលនេះរស់នៅបានល្អចង់តាមគេទេដឹង នាងនាងល្អបើសិនជាបែបនឹងយើងក៏គ្មានអ្វីត្រូវលាក់បាំងទៀតដែរយើងគឺជាយើងហើយនឹងជឿឈៀងគឺយើងគឺជាយើងហើយនឹងជឿឈៀងគឺលីងចាងសានមានកំណើននៅស្រុកស្រែជាការប្រមាថរបស់ខ្ញុំអស់មួយជីវិតអ្នកណាក៏មិនអាចចេញមកបានដែរលីងចាងសានបើលោកហ៊ានតានិយាយប្រេះផ្ដាស់ទៀតខ្ញុំនឹងស្លាប់ឲ្យ លេង លោកមើល ជឿឆាំងលោកឈួតហើយ ជឿឈៀងជាតិមុនយើងបានសាងបាបកម្មអ្វីទៅឯងសុកចិត្តសុកចិត្តស្លាប់ក៏មិនទទួលស្គាល់យើងឯងបានហើយឈប់សម្ដែងពជាពេលទៀតទៅលោកឧត្តមសេនីយ៍សិនចិត្តមកដល់សាលជប់លៀងហើយបើពួកឯងមិនទទួលកំហុសទេឧត្តមសេនីយ៍សិនមកដល់ប្រកាសជាដាក់ទោស9ពូជជាមិនខានទេ ជឿឆាំងលីងចាងសានជាពុកធររបស់ឯងកំហុសនេះឯងនាំទុកដល់គ្រួសារចៅយើង ពូចាងសានដើម្បីកូនរបស់ខ្ញុំដែលមិនទាន់ចាប់កំណើតនោះខ្ញុំសូមវល់ពូទៅចុះល្អខ្ញុំសូមទោសសុទ្ធតែជាកំហុសរបស់ខ្ញុំលោកអភិបាលគ្រប់យ៉ាងជាកំហុសរបស់ខ្ញុំសូមលោកអភិបាលកុំខឹងស៊ីស៊ីហើយនឹងជឿឆាំងអីខ្ញុំ លោកម្ចាស់ លោកជង្គង់ ចាស់មិនអាច ប៉ាកុំលុតជង្គង់ពួកគេមិនសមទេខ្ញុំដឹងយប់នេះពួកឯងប្រមាថឪពុកខ្ញុំដើម្បីកិត្តិយសជន់ខ្ញុំដើម្បីក្អិតក្តមតែពួកឯងខុសហើយបន្តិចទៀតសិនហើយសិនមកដល់ហើយខ្ញុំចាំមើលពួកឯងលុតជង្គង់វល់យ៉ាងម៉េច លោកឧត្តមសេនីយ៍ចេញមុខឲ្យស្រីដែលលេងតលន់ដូចជានាងដែរនាង ថា ចៅខៃ ទៅមើល ទូរស័ព្ទអសិនហៃស៊ីនប្រាប់ថាបើគេមិនមកទៀតប្រពន្ធរបស់គេត្រូវពួកអ្នកមានភ្នែកគ្មានប្រស្រីមួយវងនេះធ្វើបាបស្រាប់មិន មិនបាយទេ ខាន បងមិនដល់ហើយយើងចាំមើលមើលនរណាធ្វើធំហ៊ានធ្វើបាបប្រពន្ធរបស់យើងនោះ លោកឧត្តមសេនីយ៍លោកមកហើយពួកថ្នាក់ទីពីរអ្នកនេះអុកលុបពិធីជប់លៀងរបស់លោកពួកយើងកំពុងឲ្យពួកគេលើកជង្គង់អោនក្បាលទទួលទោសហើយអូ នាងថានរណាថាទៀត លោកឧត្តមសេនីយ៍អ្នកប៉ះពាល់លោកគឺពួកគេហើយមកវេខ្ញុំធ្វើអីអូយវេទៀត គឺវាយនាងនឹងហើយលោកឧត្តមសេនីយ៍អ្នកបន្លំជាលោកម្ចាស់ចាស់គឺថាងសៀហើយនឹងលី ត្រូវ ចាំងសាន ហើយគ្រប់គ្នានៅទីនេះយប់នេះធ្វើជាសាក្សីគឺពួកគេជាអ្នកធ្វើប្តេជ្ញា ពួកឲ្យថាទៅមែនទេមិនដែរមិនដែរពួកខ្ញុំអាចធ្វើសាកសីបាន ស៊ីធានយ៉ាងយប់នេះទាំងអស់គ្នាសង្កត់លើពួកគេទាំងពីរនាក់គឺជាទង្វើរបស់លោកមែនទេ លោកឧត្តមសេនីយ៍គប់ខឹងខ្ញុំឃើញថាលោកម្ចាស់ចាស់មិនបានមកប្រកាសជាត្រូវពីអ្នកល្ងងខ្លៅគ្មានការចេះដឹងនេះធ្វើឲ្យខឹងទើបជួយបញ្ចេញកំហឹងឲ្យលោកម្ចាស់ចាស់ ពិតមែនណាតែមិនបានជាយើងមើលឃើញថាប្រពន្ធរបស់យើងហើយនិងឪពុករបស់យើងនៅទីនេះ ថាម៉េចពួកគាត់ដោយសារជំលៀងឬមួយក៏តាចាស់ម្នាក់នេះពិតជាលោកម្ចាស់ចាស់មែន ខ្ញុំសូមប្រកាសលីងឆាងសានគឺជាឪពុករបស់ខ្ញុំហើយនិងថាងសៀអ្នកទាំងអស់គ្នានឹងមិនព្រមទៅជង្គង់គោរពទៀត សូមគោរព លោកម្ចាស់ លោកម្ចាស់ចាស់តាចាស់នេះពិតជាលោកម្ចាស់ចាស់ពិតមែនមិញនេះខ្ញុំឲ្យលោកម្ចាស់ចាស់លោកជង្គង់ទៀត ក្រោយមកខ្ញុំសូមប្រកាសដកតំណែងស៊ីធានយ៉ាងពីអភិបាលក្រុងធានឆឹងឆាប់អូសគេទាំងពីរនាក់ចេញពីទីនេះកុំឲ្យកខ្វក់ដល់ភ្នែកប្រពន្ធរបស់ខ្ញុំ ហើយយ៉ាលោកស្រីខ្ញុំបាទមានភ្នែកអត់ប្រស្រីគឺសុទ្ធតែស្រីថោកទាបនេះបិទភ្នែកលើកលែងទោសខ្ញុំផង សេធានយ៉ាងលោកមិនក៏យករឿងនេះទម្លាក់ឲ្យខ្ញុំគឺលោកខ្លួនឯងចំណាំមិនបានអឺលើកលែងឲ្យខ្ញុំផង ក្រោយ លោកដំស្ដីទុកជីវិតឲ្យខ្ញុំផងទុកជីវិតឲ្យផង ប៉ាធ្វើយ៉ាងម៉េចទៅលេងចាំសានពិតជាលោកម្ចាស់ចាស់មែនអគ្គនាយកខាងអត់ទេលោកស្រីនេះគ្រាន់តែជាការប៉ះទង្គិចគ្នាប៉ុណ្ណោះពូរបស់ជឿឆាំងក៏ជាមនុស្សគ្រួសារពួកយើងដែរ ត្រូវហើយត្រូវហើយគ្រួសារតែមួយគ្រួសារតែមួយ ប៉ាហេតុអីក៏ប៉ាមិនឆាប់និយាយប្រាប់ខ្ញុំជឿឈាមយើងប្រាប់ឯងយូរហើយតែឯងមិនជឿ គ្រួ យើង សារតែមួយឯងពួកឯងសំដែរពេលធៀបជប់លៀងយប់នេះដើមឡើយយើងចង់ប្រកាសឋានៈឪពុកចិញ្ចឹមយើងដើម្បីសងគុណគាត់ដែលបានជួយជីវិតយើងច្រើនឆ្នាំមកនេះតែពួកឯងនៅមានឯងទៀតជាពិសេសគឺឯងបែរជាប្រមាថគាត់ដើម្បីកិត្តិយស ឪពុកឧត្តមស្នេហ៍លងឈីយើងមិនមែនពួកឯងអាចធ្វើបាបតាមតែអំពើចិត្តទេពួកឯងបដូរសម្លៀកបំពាក់ចូលលោកម្ចាស់ចាស់ ប៉ាទោះជាខ្ញុំមិនមែនកូនប៉ាបង្កើតតែសរសៃឈាមខ្ញុំមានឈាមរបស់ប៉ាមិនថាក្រឬក៏មានបានប៉ាល្អដាក់ខ្ញុំស្មាដើមស្មាចុងប៉ាគឺជាប៉ាបង្កើតរបស់ខ្ញុំរៀងរហូត ប៉ាកងប្រសាប៉ាឧត្តមស្នេហ៍លងឈីសិនហៅហ៊ានជូនពរប៉ាសម្រេចតាមបំណងនិងមានអាយុយឺនយូរ ជូនពរលោកម្ចាស់ចាស់សម្រាប់តាមបំណងអាយុយឺនយូរសុខសប្បាយសុខសប្បាយមកសៀវសៀជាក្មេងម្នាក់ចេះដឹងហើយកតញ្ញូជឿឆាំងបបាលពាក់កណ្ដាលនាងខ្ញុំពេញចិត្តដល់ទៅហើយ ជឿឈៀងពួកយើងជូនពរលពូចាំងសាន់បន្តិចដែរទៅ ជូនពរជូនពរផេះស្អីលីចាំងសានពូក្រាន់បើមែនពូអាចប្រាប់ពីការពិតឲ្យបានច្បាស់លាស់ជាងនេះបើចៅខ្ញុំនៅចំពោះមុខមនុស្សជាច្រើនខ្មាស់គេ លីចាំងសានឯងហ៊ានហៅប៉ាបែបនេះហឹលីជាឆាំងតើឯងខំជាមនុស្សទេ ត្រូវហើយខ្ញុំមិនមែនជាមនុស្សទេខ្ញុំសុខចិត្តមិនធ្វើជាមនុស្សក៏មិនព្រមឲ្យការនេះហត់របស់ខ្ញុំទាំងប្រមាណត្រូវបំផ្លាញដែរ ឯងនៅមានមុខមករំលឹកទៀតកាលនោះលប៉ាត្រូវចាំមីងបង្ខំឲ្យលុបពីលើអគារឯងហ៊ានទទួលស្គាល់ថាយកចោលជាឪពុកទេ ថាម៉េចកាលនោះគឺចាំមិនបង្ខំប៉ាលោតពីលើអាគារ អឺអអគ្គនាយកថាងលោកម្ចាស់សិនពេលដែលខ្ញុំបង្ខំឲ្យគាត់លូតខ្ញុំអត់ដឹងថាគាត់គឺជាលោកម្ចាស់ចាស់ទេគឺ មែនហើយនេះជារឿងច្រើនឆ្នាំមុនអឺតាចាស់តាចាស់នោះអឺអឺទេទេទេពូចាំងសានបើឆាប់និយាយថាគាត់ជាលោកម្ចាស់ចាស់ក៏គ្មានការយល់ច្រឡំបែបហ្នឹងដែរ មែនហើយ បើគាត់មិនមែនជាឪពុកចិញ្ចឹមខ្ញុំគ្រាន់តែជាមនុស្សធម្មតាម្នាក់ពួកឯងក៏អាចធ្វើបែបហ្នឹងដាក់គាត់ដែរជាឆាំងបងនិយាយទៅចាខៃបិទសម្រាប់ផ្លូវគ្រួសារចៅឲ្យគ្រួសារចៅខ្សែធនអ្នកណាក៏ដោយដែលសហការជាមួយគ្រួសារចៅគឺជាសត្រូវរបស់ខាងស៊ឺក្រុម ចប់ហើយ លើកនេះពិតជាចប់មែនទេហើយ ជេឆាំងបងឆាំវល់ពូចាំងសានទៅគ្រួសារចាចាប់ហើយថ្ងៃក្រោយពួកយើងធ្វើយ៉ាងម៉េច ចប់ហើយស្អីក៏គ្មានទៀតដែរអ្វីដែលខ្ញុំខំប្រឹងប្រែងអស់រលីងទៅហើយ ប៉ាហត់ហើយជូនប៉ាទៅវិញសម្រាប់ ជឿឈៀងឯងថ្ងៃក្រោយគិតមើលខ្លួនឯងទៅ ពូចាំងសានមកពីខ្ញុំមិនល្អគឺខ្ញុំមានចរិតឆ្នះឆ្នាមធ្វើឲ្យពូឈឺចិត្តពូយល់ដល់មើលថែជាឆាំងដល់ធំដល់ឡើងគ្រួសារចាខ្ញុំទៅជិះចេញគ្រួសារចាគឺបាបកម្មតាមស្នងពូចាំងសានជាឆាំងបងឆាំវល់លោកពូចាំងសានទៅបងមិនមែនចង់ឲ្យកូនពួកយើងកាត់មកនៅតាមចាំផ្លូវទេដឹង ពូចាសានពូចាសានដាក់ចិត្តឲ្យកូនវួយៗនៅតាមចិញ្ចើមផ្លូវដែរតើមែនទេសៀវសៀវអត់សៀវ លោកប៉ាគេធ្វើយ៉ាងនេះចំពោះលោកប៉ាហើយលោកប៉ានៅជាស្អែកគេទៀត ហាស៊ីនឆាំនិយាយទៅប៉ាខ្ញុំយកពីនៃរបស់ប៉ាតែខ្ញុំមិនគាំទ្រទេ សៀវសៀវប៉ាដឹងឯងស្រឡាញ់ប៉ាតែប៉ាជាជនពិការជាអ្នកស្រែគ្មានសមត្ថភាពអីទេមិនចម្លែកទេដែលជឿឈៀងបោះបង់ប៉ាបន្ទោសគេក៏មិនបានដែរ ខ្ញុំដឹងហើយចៅខៃផ្ដល់ដំណឹងទៅដកបញ្ជាសម្រាប់បំបត្តិផ្លូវរៀបចំការងារឲ្យលេងជាឆាំងមួយតែគ្រួសារចាយត្រូវតែខ្សែធនឲ្យពួកគេលះបង់តម្លៃដែលបង្ខំប៉ាលត់ពីលើអាគារនៅកាន់នោះ ចប់ហើយចប់អស់ហើយ ប៉ាលើកមុនខ្ញុំបានព្យាបាលជើងប៉ាជាហើយមិនក៏ប៉ានៅកុហកខ្ញុំថាមិនទាន់ជាទៀត ប៉ាខ្លាចខ្លាចឯងជាបាលជើងប៉ាជាហើយចៅមីងមកសងសឹកឯង ប៉ាអស់អីហើយសុខសប្បាយហើយខ្ញុំចាក់ឲ្យប៉ាប្រមាណបញ្ជលទៀតឲ្យរឹងមាំលើកនេះជើងរបស់ប៉ាអាចជាដាច់ហើយ មិននឹងថាពេលនេះជឿឈៀងយ៉ាងម៉េចទៅហើយទេ ប៉ារកមកជួបបាយទៅក្រុមហ៊ុនខ្សែធនហើយឡានផ្ទះក៏ត្រូវរឹបអូសនៅមានបំណុលមួយកភ្លុះទៀតបើសិនមិនរួចពួកយើងនឹងត្រូវដេញចេញឲ្យដេកតាមចាំផ្លូវខំមកពេលលេងចាំងសានជនពីកម្មម្នាក់នោះយើងមើលតែគេគ្មានបំណុលល្អតាំងពីដំបូងម្លេះលេងជាឆាំងឯងថាទៅគ្មានការអីទៅប៉ះពាល់គេធ្វើអី លេងជឿឈៀងយើងមិនខ្វល់ថាឲ្យប្រាប់មជ្ឈបាយអីទេត្រូវឲ្យខាងស៊ីកុំបិទផ្លូវចៅស៊ឺគ្រប់ធ្វើឲ្យគ្រួសារចៅស្លាប់ហើយរស់ឡើងវិញ ប៉ាអគ្គនាយកខាងមិននឹងអាចដោះលែងចៅស៊ីគ្រប់ទៅពិធីជប់លៀងម្សិលមិញប៉ាក៏បានឃើញដែរថានាងធ្វើស្អីខ្លះ បាត់ដឹងថាពូចាងសានជាម្ចាស់ចាស់ទោះជាខ្ញុំលុតជង្គង់ក៏ត្រូវបំរើ ពេល គាត់ នេះនិយាយ ឲ្យល្អដែរ ពាក្យទៅនេះបានការអីទៅកាលនោះកុំតែបងឲ្យគាត់ជួបស្បែកជើងរបស់បងនៅថ្ងៃមង្គលការតែមានរឿងបែបហ្នឹងទេ លេងជ័យឆាំងបងឈួតហើយហ៎បើសិនគ្មានគ្រួសារចៅពួកយើងទោះបងរៀនចប់មហាវិទ្យាល័យត្រឹមជាឆ្កែធ្វើការមួយក្បាលមានខកឲ្យពីអ្នកស្រែផ្សេងទៀតត្រូវបើកុំតែឯងលាក់បាំងសមាជិកភាពជាអ្នកស្រែគ្រួសារចៅពួកយើងអាចធ្លាក់ដល់ដំណាក់កាលដូចថ្ងៃនេះទេឯងនៅមកបន្ទោសវយវយទៀតវយវយមិនលែងលះឯងគឺគួរសមហើយ ខ្ញុំអាចមានមជ្ឈបាយអីទៅមួយជាអគ្គនាយកខាងស៊ីគ្រប់មួយទៀតជាមេតបឡងអ៊ីខ្ញុំមិនអាចនិយាយអីបានទេលេងជឿឈៀងឯងពិតជាអាចនិយាយបានតំណែងតំណងរបស់ឯងឲ្យតែអំបគីគេនឹងជួយឯង ត្រូវជ័យឆាំងបងទៅវត្តពូឆានសានទៅឲ្យតែពូឆានសានព្រមជួយគ្រួសារចៅពួកយើងមិនត្រឹមតែអាចស្លាប់ហើយរស់ឡើងវិញទេនឹងអាចឡើងមួយកម្រិតទៀតណា អញ្ចឹងចាំបងទៅសាកមើល លោកម្ចាស់ចាស់ពីរអ្នកនេះប្រាប់ថាចង់ជួបលោក មិនបានជាមកពូឆាងសានឮថាពូនៅទីនេះខ្ញុំក៏មកមើលពូ ពូឆាងសានខ្ញុំទិញផ្លែឈើមកខ្ញុំយកមកឲ្យពូហូ អ្នក ប នាងចៅមិនចាំបាច់គួរសមទេរកខ្ញុំមានការអីនិយាយតាមត្រង់មក ពូឆាងសានអញ្ចឹងពួកខ្ញុំនិយាយតាមត្រង់ហើយពួកខ្ញុំដឹងខុសហើយចង់យកពូទៅផ្ទះវិញឲ្យសោយសុខ ក្រែងពូចូលចិត្តក្មេងៗណែឆ្នាំនេះវយវយកាត់កូនហើយពូប្រហែលមិនចង់ឲ្យនាងនិងកូនគ្មានកន្លែងជ្រកទេពូទៅអង្វរអគ្គនាយកខាងជួយខ្ញុំផងទៅណាលោកពូ ឲ្យតែកែនយកខាងដោះលែងចៅស៊ឺគ្រប់ខ្ញុំបណ្ដាក់ទុន500លានអត់ទេគឺ1000លានពួកខ្ញុំប្រកាសជាបំរើពូដូចពុកបង្កើត ហើយរឿងរកស៊ីខ្ញុំមិនចេះទេលុយរបស់សៀលស៊ីជារបស់គ្រួសារខាងគេជួយខ្ញុំច្រើនហើយខ្ញុំមិនចង់បានលុយពីនាងទេពួកឯងទៅវិញចុះណា អគ្គនាយកខាងប្រហែលបដិសេធជាមួយអ្នកផ្សេងតែប្រកាសជាមិនបដិសេធជាមួយពូទេរឿងតូចតាចប៉ុណ្ណឹងក៏ពូមិនព្រមជួយអ្នកស្រែក្នុងភ្នែកមានតែប្រយោជន៍មែន នេះមួយមួយកុំនិយាយច្រើនកុំនិយាយច្រើនពេកអីពូពូប្រាំអោពូជឿឬអត់ម៉ាក់ខ្ញុំស្លាប់ឆាប់ពេកបើគាត់នៅរស់ប្រកាសជាមិនចង់ឃើញខ្ញុំបែបនេះនោះទេជឿឈៀងនោះគឺ1000លានណាមិនមែន10យន់ទេ សៀវសៀបានជួយច្រើនណាស់យើងមិនអាចហាមាត់ទៀតទេ ពូឆាងសានមិនបាច់ពូហាមាត់ទេឲ្យតែពូទៅនៅផ្ទះពួកខ្ញុំវិញឲ្យពួកខ្ញុំបម្រើពូឲ្យបានល្អអគ្គនាយកខាងឃើញភាពកតញ្ញូរបស់ពួកខ្ញុំប្រកាសជាជួយដល់ពួកខ្ញុំ មិនហើយពូឆាងសានពូទៅជាមួយខ្ញុំទៅមកខ្ញុំគ្រាលពូមកក្រោកឡើងក្រោកឡើងខ្ញុំគ្រាលពូអើយអើយ អេពួកលោកធ្វើអីហ្នឹងលោកម្ចាស់ចាស់ម្សិលមិញទៅចាក់ថ្នាំរួចកំពុងតែចិត្តជាផងពួកលោកទិញគាត់បែបហ្នឹងអាចធ្វើឲ្យលោកម្ចាស់ចាស់ពិការបានណាក្រែងត្រង់នោះមានរទេះតាជីឆាំងគ្រាគាត់តដាក់រទេះទៅអនេះមិនបានទេពួកលោកកំប៉ះពាល់លោកម្ចាស់ចាស់ណានេះថយចេញនេះជាពូរបស់ប្តីខ្ញុំពួកយើងយកគាត់ទៅផ្ទះវិញផ្ទះតោស្អីជាមួយនាង ជើឆាងឯងកុំធ្វើបែបហ្នឹងយើងឈឺជើងយើងឈឺជើង ពូចាប់បង្ខំឲ្យជឿឆាំងស្លាប់ទៅពូពេញចិត្តមែនទេ ពូឆាងសានពូឲ្យខ្ញុំកាត់ញើចំពោះពូទៅពូទុកចិត្តចុះបន្តិចទៀតខ្ញុំទិញថ្នាំរឹតឲ្យពូមក ឈប់ភ្លាមពួកលោកកំណើទីនេះធ្វើពុតជាកាត់ញូអីបើពួកលោកមិនលេងមនុស្សទៀតខ្ញុំហាសន្តិសុខហើយណាជិះចេញនេះជាអ្នកបម្រើគេទេនិយាយបានខាតច្រើនម៉េចនេះ ពីបោះហើយលេងជួយជាងលោកកំពុងធ្វើអី អគ្គនាយកខាងគឺពូខាងសានប្រាប់ថាចង់ត្រូវជាមួយខ្ញុំមួយរយៈខ្ញុំនឹងវយវយមកយក មែនហើយនាងខាងគ្រប់គ្រងខាងស៊ីគ្រប់នេះហត់ហើយពួកយើងជួយរំលែកបន្ទុកនាងតា បាត់មុនពួកលោកដឹងទេម្សិលមិញប៉ាចាក់មកជួល2ម៉ោងពេញទាំងជើងសុទ្ធតែស្នាមមកជួលសំបីតែដកដង្ហើមក៏ឈឺពួកលោកមិនក៏ដាច់ចិត្តធ្វើបាបគាត់បែបហ្នឹង អគ្គនាយកខាងមិញនេះខ្ញុំខាត់ពួកគេហើយតែពួកគេមិនស្ដាប់ទេ តែហាសន្តិសុខមិនលេងជួយជាងមើលតែលើកមុនគឺដាក់ទោសពួកលោកស្រាប់ពេកហើយ ខាងសៀគឺពូចង់ត្រូវជាមួយខ្ញុំនាងគ្មានសិទ្ធិរារាំងទេ លេងជួយជាងដល់ពេលនេះឲ្យលោកនៅហាប៉ាថាពូឆាងសានទៀតលោកចង់ឲ្យប៉ាឈឺចិត្តស្លាប់មែនទេពេលដំបូងបើគុំតែបងថ្លៃសាលាឲ្យលោកគាត់ត្រូវចាំមានបង្ខំឲ្យលោកទៅលើអាគារទេ បើដើម្បីខ្ញុំល្អក៏មិនមែនបង្ករឿងដល់ថ្ងៃនេះដែរពេលខ្ញុំនៅរៀនការរៀនសូត្រខិតខំជាងអ្នកណាទាំងអស់ពេលមកចប់ការសិក្សាធ្វើការខ្ញុំខំប្រឹងជាងអ្នកណាទាំងអស់បើខ្ញុំមិនបានជោគជ័យឡើងបានមួយកម្រិតទីបំផុតក៏ខ្លាចជាអ្នកជាន់ខ្ពស់ហើយការបង្ហាញខ្លួនរបស់គាត់គាត់គឺជាផ្កាយគ្រោះជឿឈៀងតាំងពីដាក់មកប៉ាមិនដែលនាំទុកដល់ឯងទេគ្រាន់តែសង្ឃឹមថាឯងល្អគ្រប់យ៉ាងយើង ឈប់សិនលេងជាឆាំងមិនក៏ខ្ញុំយល់ថាបងមានតំណែងតំណងជាមួយពូឆាងសានមិនធម្មតា ប្រកាសជាមិនធម្មតាហើយពូឆាងសានឲ្យគេហៅគឺជាឪពុកបង្កើតរបស់គេ នាងថាម៉េចពូឆាងសានជាឪពុកបង្កើតគេលេងជាឆាំងបងហ៊ានកុហកខ្ញុំខ្ញុំខ្វាក់ភ្នែកហើយទៅរៀបការជាមួយបង ចៅមួយមួយអូនស្មានត្បងចង់ណាក្រែងអូននិយាយថាគ្រួសារអូនជាអ្នកមាននៅក្នុងក្រុងស្អប់បំផុតអ្នកខ្សែឋានៈទាបនៅក្នុងសង្គមមិនចឹងបងមិននឹងថាប៉ារបស់បងស្លាប់យូរទៅហើយនោះ បងមានន័យថាម៉េចបងកុហកខ្ញុំហើយនៅមានហេតុផលទៀតខ្ញុំពិតជាខ្វាក់ភ្នែកមែនដែលរៀបការជាមួយបង ឲ្យលែងគ្នាទៅយ៉ាងណាពេលនេះបងអ្វីក៏គ្មានដែរឈប់ឆ្លោះគ្នាទៅឈប់ឆ្លោះគ្នាទៅ ល្អពេលនេះខ្ញុំទៅយកកូនចេញលែងលេងជាមួយបងហើយ ហើយចង់ឆ្លោះចេញទៅឆ្លោះខាងក្រៅទៅ ខំមកពីប៉ាហេតុអីប៉ាចេញមករកកូនប្រុសម្នាក់នេះ8ឆ្នាំមុនហេតុអីប៉ាមិនស្លាប់បែបហ្នឹងប៉ាអាចជុំម្ដាយរបស់ជីឆាំងបានហើយប៉ានឹងប្រាប់គេថាកូនប្រុសប៉ាមានកំណើតហើយប្រឡងជាប់មហាវិទ្យាល័យធ្វើជាឪពុកខំប្រឹងហើយខំមកពីប៉ាខំមកពីប៉ា ឈប់និយាយទៅប៉ាប៉ាគ្រូពេទ្យគ្រូពេទ្យឆាប់ហៅគ្រូពេទ្យមកគ្រូពេទ្យឆាប់ឡើងជួយប៉ាខ្ញុំផង ប៉ាខ្ញុំខុសហើយខ្ញុំមិនគប្បីនឹងប៉ា លេងជួយឈឹងបើប៉ាមានបញ្ហាអីមិនខ្វល់ថាលោកឬគ្រួសារចាស់គឺត្រូវចុះនរកទាំងអស់គ្នា អេវយវយលេងឆានសានគេនិយាយថាម៉េចគេព្រមជួយពួកយើងទេប៉ាមីងតូចលេងឆានសានម្នាក់នោះការពិតមិនមែនជាពូលីងជឺឆាំងទេគាត់ជាឪពុកបង្កើតរបស់លីងជឺឆាំងប៉ាមីងតូចនេះអ្នកទាំងពីរមានប្រតិកម្មស្អីហ្នឹងអ្នកទាំងពីរដឹងយូរហើយហ៎ មីងក៏ទៅតែលឺប៉ាឯងនិយាយមិញនឹងដែរប៉ាប៉ាដឹងតាំងពីពេលណា 8ឆ្នាំមុនព័ត៌មានអចលនៈទ្របចៅស៊ឺគ្រប់កម្មករទេប្រាក់ខែលុតផ្លឹកគីមនុស្សម្នាក់នោះគឺលីងឆាងសានកាលនោះគេរកលុយដើម្បីបង់ថ្លៃសាលាឲ្យលីងជីឈៀងនៅខាងក្រោមអគារបានលើកបដាគម្រាមក្រុមហ៊ុនយើងខឹងខ្លាំងពេកក៏បង្ខំឲ្យគេលុតផ្លឹកគី ប៉ានោះជាជីវិតមនុស្សណាហាចម្ពាក់ប្រាក់ខែកម្មករគឺមិនត្រូវនោះទេមិនក៏ប៉ាធ្វើបែបហ្នឹងកើត មិនមែនមានតប៉ាម្នាក់ទេពីនេះការរកស៊ីសាងសង់មានអ្នកណាមិនចម្ពាក់ទេ តែក៏មិនអាចបង្ខំឲ្យគេលោតពីលើអគារដែរខំមកពីប៉ាមិនចឹងគ្រួសារចាយើងក៏មិនអាចដល់ថ្ងៃនេះជឿឆាំងក៏មិនលែងខ្ញុំដែរវយវយអញក៏មិនអាចបន្ទោប៉ាអញទាំងស្រុងដែរលីងជីឆាំងម្នាក់នោះក៏មិនមែនមនុស្សល្អអីដែរកាលនោះពេលប៉ាគេលោតពីលើអគារគេនៅថាចង់ឲ្យប៉ាឯងបោះតម្លៃទៀតតែក្រោយមកមិនដូចគ្នាទេយកចិត្តយកថ្លើមប៉ាឯងចង់ចូលគ្រួសារចាខ្លួនឯងឈួតហើយអ្នកទាំងពីរឈួតហើយណែបងថ្លៃមើលទៅលីងជីឆាំងគ្មានមជ្ឈបាយយកលីងឆាំងសានមកបានទេអញ្ចឹងលីងឆាំងសានមិននៅក្នុងដៃពួកយើងខាងស៊ីមិនឲ្យលួចពួកយើងទេ បើបង្ខំយើងឲ្យដើរដល់ផ្លូវទល់ក៏មិនទូយើងថាចិត្តសាហាវឲ្យសោះការងារលែងមានហើយគ្រួសារក៏អស់កូនក៏អស់ពេលនេះសំបែឪពុកក៏គ្មានលីងជាឆាំងឯងពិតជាប្រាជ័យហើយ ហាសៀនប៉ាយ៉ាងម៉េចហើយ ពេទ្យប្រាប់ថាលោកប៉ាកើតមហារីកឆ្អឹងសឿសៀកុំពិបាកចិត្តពេកអីគង់តែមានមធ្យោបាយ បងរងទុកមួយជីវិតហើយពេលនេះបានសើសុខមិនងាយទេបែរជាកើតជំងឺមហារីកហេតុអីជីវិតឪពុកម្ដាយវេទនាយ៉ាងណាស់ អូនកុំនៅទីនេះធ្វើឲ្យប៉ាភ្ញាក់អីលេងឆាងសានចង់ជួយជីវិតកូនប្រុសឯងយក100,000លានមកកន្លែងដែលឯងលួចភ្លើគី8ឆ្នាំមុនមកចៅមីងឯងកុំធ្វើអីកូនប្រុសយើងគេជាកូនប្រសាររបស់ឯងណោះកូនប្រសារបើកុំតែពុកកូនឯងលេងល្ខោនគ្រួសារចៅយើងមិនធ្លាក់ទៅកុំនិយាយអត់បានការឆាប់យកលុយមកបើឯងហ៊ានប្រឹងប៉ូលីសឯងចាំយកសាកសពកូនឯងទៅបើឯងហ៊ានប្រឹងប៉ូលីសអញ្ចឹងចាំយកសាកសពកូនប្រុសឯងទៅហឹមប៉ាប៉ាចង់ធ្វើអីកុំហៅយើងថាប៉ាយើងគួរតែហៅឲ្យកូនឯងថាប៉ាវិញមនុស្សថ្នាក់ទៀតពីរនាក់បើជាធ្វើឲ្យចៅស៊ីគ្រប់យើងរលីត្រឹមមកប្រព្រឹត្តភ្នែកឯងបន្តិចទៀតឆាងសាំមកដល់បើគ្មានលុយ100,000លានទីយើងបោះឯងតាមមកអួចហើយប៉ាប៉ាចិត្តត្រជាក់ទៅប៉ាគិតដល់វយវយផងនឹងនៅក្មេងត្រូវការប៉ាវយវយកូនស្រីសំណប់របស់យើងកាលនោះបើកុំតែម្នាក់រៀបការជាមួយឯងគ្រួសារចៅយើងធ្លាក់ដល់ដំណាក់កាលនេះទី មីងតូចជិះឆាំងមកវិញហើយហ៎ខ្ញុំទូរស័ព្ទទៅគាត់គាត់មិនលើគាត់ប្រហែលមិនមិនចង់លែងខ្ញុំទេដឹងលែងក៏លែងទៅកូនអ្នកស្រែម្នាក់មានអីគួរឲ្យសំណោះទៅមីងតូចខ្ញុំមិនមែនចង់លែងលះជិះឆាំងទេខ្ញុំមិនចង់ឲ្យកូនខ្ញុំកើតមកគ្មានប៉ាហើយបានហើយអញឈប់យំទៅមីងតូចនេះមីងកំពុងធ្វើអីហ្នឹងលីងជីឆាំងមិនមកវិញទេយើងត្រូវឆ្លៀតឱកាសពេលម្ចាស់បំណុលមិនទាន់មកដល់រៀបចំអីវ៉ាន់រត់មិនមកវិញមានន័យថាម៉េចមីងតូចមីងដឹងថាជីឆាំងនៅឯណាមែនទេឯណាប៉ាខ្ញុំប៉ាខ្ញុំទៅជាមួយជីឆាំងមែនទេមីងតូចមីងនិយាយមកលីងជីឆាំងនឹងប៉ាគេធ្វើគ្រួសារចាស់យើងអ្វីក៏គ្មានប៉ាអញអាចដោះលែងគេដែរទេអញគិតមើលឲ្យល្អទៅប៉ាខ្ញុំចង់ចាត់ការជីឆាំងឯងជីឆាំងជីឆាំងបងមិនអាចមានរឿងអីទេ លីងជើឈៀងកាលនោះប៉ាលុតពីលើអគារដើម្បីឯងឯងថាទៅបន្តិចទៀតគេស្លាប់ដើម្បីឯងទៀតដែរទីចាងមីងលោកចង់ធ្វើអីមិនឲ្យប៉ាប៉ាប៉ាខ្ញុំទេ ឯងមានឈាមដោយកាល8ឆ្នាំមុនបន្តិចហើយអេមិនចឹងពួកយើងផ្លោះគេទៅណោះថាលីងឆាំងសានបន្តិចទៀតមកជួយឯងដែរទីចាងមីងខ្ញុំសុំវល់លោកចង់កាប់ចង់សម្រាប់ធ្វើយ៉ាងម៉េចដាក់ខ្ញុំក៏បានខ្ញុំសុំវល់ដោះលែងប៉ាខ្ញុំទៅយើងដោះលែងឯងអ្នកណាដោះលែងយើងចៅស៊ឺគ្រប់សៃធុនយើងជពាក់លុយគេហ៎ម្ចាស់បំណុលទាំងនោះដោះលែងយើងដែរទេនៅ10នាទីទៀត តែ10នាទីទៀតទេបើលៀងឆាងសាន់មិនយកលុយមកទេយើងនឹងឲ្យឯងភ្លក់កាលនោះគេដើម្បីថ្លៃសាលាឯង5000យួនរងទុកយ៉ាងម៉េចឈុំនិយាយទៅលោកឈុំនិយាយទៅកូនអកតញ្ញូឯងនេះក៏មានពេលឈឺចិត្តដែរហីកុំភ្លេចអសោះណានៅក្នុងមង្គលការជប់លៀងដឹងគុណឯងធ្វើបាបលៀងឆាងសានមិនមែនពួកយើងទេគេប្រើជីវិតដើម្បីយកលុយផ្គត់ផ្គង់ការរៀនសូត្ររបស់ឯងតែនឹងឯងទេបាត់មកទេជើឈៀង ប៉ាប៉ាប៉ា យ៉ាងម៉េចនេះ បាត់ប៉ាហើយ កុំតែសាអីបងត្រូវភ្លេង ល្អ ជឿឈៀងប៉ាជឿឈៀងកុំខ្លាចអីប៉ាមកហើយជឿឈៀងកុំខ្លាចអីប៉ាមកហើយប៉ា ប៉ា ជឿឈៀងកុំខ្លាចអីប៉ាមកហើយប៉ាយកឲ្យទៅមន្ទីរពេទ្យហើយប៉ាហេតុអីប៉ាមកប៉ាឆាប់រត់ទៅខ្ញុំធ្វើខុសច្រើនណាស់មិនសមឲ្យប៉ាជួយទេជឿឈៀងទោះឯងធ្វើខុសអីក៏ដោយឯងមិនគប្បីនឹងប៉ាប៉ុណ្ណាប៉ាអធិស្ឋានឲ្យឯងទាំងអស់ព្រោះប៉ាជាប៉ាឯងឯងជាកូនប្រុសប៉ា រំភើបខ្លាំងណាស់មនុស្សសញ្ចេតនាឪកូនគួរឲ្យចាប់អារម្មណ៍មែនយើងឯងយក100,000រៀលមកណាយើងគ្មានទេគ្មានលុយចង់ងាប់ហើយចាមីងមានរឿងអីមករកខ្ញុំមកកុំធ្វើអាប៉ាខ្ញុំទូរស័ព្ទឲ្យខាងសៀទៅឲ្យនឹងប្រញាប់បាញ់លុយចូលកងយើង100,000លានមិនចឹងទេពួកឯងទាំងពីរនឹងងាប់ហើយយើងមិនឲ្យឯងយកបានសំបីមួយសេនកុំចូលមកឯងខលឬមិនខលបើឯងមិនខលទេយើងនឹងសម្លាប់គេហើយចៅមីងឯងមិនគិតពីកូនប្រុសយើងបានឯងគួរតែគិតពីវីវីកូនស្រីឯងទៅពេលនេះនឹងមានផ្ទៃពោះហើយឬមួយឯងចង់ឲ្យកូនគ្មានឪពុកនោះវីវីមានផ្ទៃពោះមែនហើយគ្មានឪពុកក៏គ្មានទៅចាំយើងយកបាន100,000លានយើងនឹងឲ្យចៅយើងរស់ឲ្យសុខស្រួលវីវីនឹងអធិស្ឋានឲ្យយើងហើយដោះលែងជាឆាំងទៅយើងស្លាប់ជំនួសគេបានកុំនិយាយអត់បានការខលទៅចៅមីងយើងមកនេះមិនគិតថារស់ទៅវិញទេយើងប្រើជីវិតតាចាស់យើងនេះដូរយកកូនប្រុសយើងដូរគ្រួសារពេញលេញមួយដល់វយវយពួកយើងសុទ្ធតែជាឪពុកគេហើយស្អីទៅឯងធ្វើគ្រួសារយើងបែកបាក់ពេលនេះយើងឲ្យគេស្លាប់ហើយជឿជាងកុំចូលលុតគុំចុះចាមីងប៉ាខ្ញុំបានធ្វើខុសទើបលោកប្រមាថគាត់បែបហ្នឹងកំហុសធំបំផុតរបស់ប៉ាឯងគឺមកពីគេក្រមិនចឹងយើងមិននឹងធ្វើបាបគេបានទេតែមិនដែរទេលឺឆាងសនជាបំណងរបស់យើងគឺមានដែនកំណត់បើឯងស្លាប់ជំនួសកូនប្រុសឯងម្ដងទៀតគឺដូច8ឆ្នាំមុនចឹងលុតជង្គង់វយើងទៅល្អយើងលុត ប៉ាកុំខុសឲ្យខុសទៀតអី ឯងមកធ្វើស្អីទៅវិញទៅ ជឿឈៀង កូនចឹងហើយពេលនេះសូម្បីតែឯងក៏ចង់ក្បត់យើងដែរមែនទេ កូនកូនខ្ញុំកូនខ្ញុំ វយវយយើងឲ្យឯងត្រឡប់ទៅវិញមិនក៏ឯងមកស្ដាប់យើងលើកនេះឯងពេញចិត្តហើយមែនទេពេញចិត្តហើយមែនទេបើឯងយកលុយមកកូនស្រីយើងមិនលូតកូនទេប៉ាប៉ាមកទាំងអស់ហើយអញ្ចឹងងាប់ទាំងអស់គ្នាទៅប៉ាប៉ាប៉ាទ្រាំតិចទៅខ្ញុំទាញប៉ាឡើងកូនល្ងងលែងដៃទៅប៉ាក៏រស់មិនយូរទៀតដែរមិនចង់នាំទុកដល់ឯងទៀតទេលែងដៃទៅប៉ាប៉ាខ្ញុំនិយាយទៅខ្ញុំដឹងខុសហើយខ្ញុំមិនគប្បីនឹងប៉ាទេកូនល្ងងឯងនៅក្នុងចិត្តប៉ាជាកូនរហូតប៉ាមិនបន្ទោសឯងនោះទេប៉ា ប៉ា ប៉ាហុចដៃឲ្យខ្ញុំមក មួយមួយ ប៉ាប៉ាឆាប់ហុចដៃមកខ្ញុំលែងមានប៉ាហើយខ្ញុំមិនចង់ឲ្យជិះឆាំងដូចខ្ញុំអញ្ចឹងទៀតទេ បងជិះឈៀង អឺសៀវស៊ីឆាប់ជន់មួយមួយទៅមន្ទីរពេទ្យទៅឲ្យលឿន ប៉ាឆ្លងកាត់ការព្យាបាលជំងឺប៉ាអាចគ្រប់គ្រងបានហើយពេទ្យប្រាប់ថាប៉ាអាចរស់បាន10ឆ្នាំទៀត ប៉ាពួកខ្ញុំនាំសៀវប៉ាមកមើលប៉ាហើយ ប៉ាគឺជាប៉ាដែលមានសុភមង្គលបំផុតក្រោមមេឃ